បាទសូមគោរពជម្រាបសួរបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំបាទសុភាពបានមកដល់ច្រកទ្វារបាទអន្តរជាតិប៉ុយប៉ែតបងប្អូននេះគឺជាទស្សនវិជ្ជាផ្ទាល់បាទតែម្ដងបាទវេលាម៉ោង11ថ្ងៃត្រង់បាទថ្ងៃទី9ខែមិថុនាឆ្នាំ2025បាទអញ្ចឹងខ្ញុំសូមរាយការណ៍បាទខ្លះបាទពីច្រកទ្វារអន្តរជាតិដោយសារខ្ញុំសួរបងប្អូនសមត្ថកិច្ចបាទជាបឋមនៅក្នុងថ្ងៃទី9នេះផងដែរអញ្ចឹងការបិទបើកគឺចំពោះប្រទេសថៃគេបើកម៉ោង8ព្រឹកបាទបិទម៉ោង4រសៀលតែចំពោះប្រទេសកម្ពុជាយើងគឺបើកម៉ោង9ព្រឹកបាទបិទម៉ោង4រសៀលបាទបងប្អូនអញ្ចឹងច្រកទ្វារយើងនេះផងដែរគឺការចូលគឺមាន2ជម្រើសបងប្អូនជម្រើសទី1គេថាបានប៉ាសពតបាទប៉ាសពតឆ្លងប្រទេសហើយជម្រើសទី2គឺបានបរិផាត់អញ្ចឹងតាក់ទងពីបានបរិផាត់នេះខ្ញុំក៏មិនទាន់ដឹងព័ត៌មានឲ្យច្បាស់ដែរដោយសារខ្ញុំអត់ទាន់បានស៊ើបសួរមន្ត្រីជំនាញទេបងប្អូនអញ្ចឹងបើសិនតែខ្ញុំដឹងព័ត៌មានច្បាស់បាទខ្ញុំនឹងប្រាប់បងប្អូនទៀតដោយសារការបិទបើកនេះដោយសារមានការសម្របសម្រួលបាទជាមួយភាគីថៃនិងភាគីកម្ពុជាគេថាទ្វេភាគីណាបងប្អូនបាទជាដំណឹងបដិអសន្នទេបើក្នុងការអាប់ដេតព័ត៌មានបាទយ៉ាងណាប្រែប្រួលយ៉ាងណាខ្ញុំនឹងបាទធ្វើជាព័ត៌មានចែកជូនបាទបងប្អូនជាដំណឹងទៀតបាទអញ្ចឹងក៏សូមអរគុណច្រើនបាទសម្រាប់បងប្អូនដែលបានទស្សនាคลิปវីដេអូនេះបាទអរគុណជំរាបលា